បាទសួស្តីបងប្អូនអរគ្នាត្រឡប់មកសាយថ្មីម្ដងទៀតហើយនៅក្នុងការសិក្សា Microsoft Visual Studio C# ហើយនៅក្នុងវគ្គនេះគឺជាវគ្គទី38ហើយខ្ញុំនឹងលើកយក File Class Dodal យកមកបង្ហាត់បងប្អូនឬក៏បង្រៀនបងប្អូនអរគ្នាអញ្ចឹងថ្ងៃនេះផងដែរខ្ញុំនឹងលើកយកនៅfile.exe ដែលខ្ញុំសន្យាតាំងពីវគ្គ37យកមកបង្រៀនបងប្អូនអរគ្នាអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលទៅកាន់ Microsoft Visual Studio អរគ្នាអញ្ចឹងយើងคลิกលើខ្មែរ Windows Form ដែលយើងសិក្សារាល់ថ្ងៃយើងតទៀតឥឡូវយើងចូលទៅកាន់ Form Design អញ្ចឹងដោយសារតែយើងរៀន file.create file.copy file.move ហើយនិង file.delete ហើយអញ្ចឹងឥឡូវខ្ញុំនឹងចុចលើវាខ្ញុំចុច delete លើ keyboard ឬគេចុច mouse ស្ដាំយកពាក្យ delete អញ្ចឹងខ្ញុំមកត្រូវការនៅ button ច្រើនពេកខ្ញុំត្រូវការ button តែមួយទេខ្ញុំមួយខ្ញុំនឹងទាញ button ហ្នឹងយកមកដាក់នៅកែងនេះហើយខ្ញុំនឹង change property វាពី copy tag នេះខ្ញុំនឹងនិយាយថាខ្ញុំ change វាថា file create ចា៎យើងដក clear ទីមក file create បាទអញ្ចឹងនៅពេលដែលខ្ញុំចុចលើ button ហ្នឹងវានឹង create នៅ file នៅលើ desktop តោះណាមើលតើ execute អញ្ចឹងបន្តមកខ្ញុំចុចចូលទៅក្នុង file create button របស់យើងមើលទៅ function វាច្រើនមិនចឹងវាមាន button 1 button 2 button 3 button 4បន្តែដោយសារយើងលុប button ហ្នឹងអញ្ចឹងយើងអាចលុបនៅ script បានពីព្រោះតែយើងត្រូវការតែមួយទេគឺ button 1មិនចឹងអញ្ចឹងបើមាន button 1 private void button click event អញ្ចឹងយើងមិនអាចលុបនៅ button 1បានទេយើងលុបទៅត្រឹម string មកចោលមកបាទហើយយើងឥឡូវយើងមើលទៅដាក់ code ធ្វើ execute មកបាទហើយនៅក្នុងនេះផងដែរខ្ញុំត្រូវការ string នៅ path locationដែលយើងមានរួចហើយ path location មិនចឹងខ្ញុំនឹងឲ្យវា create នៅលើ desktop និយាយរួមទៅខ្ញុំមកត្រូវការ from folder នេះទេខ្ញុំនឹងឲ្យវា create នៅtag នៅលើ desktop ហើយនិយាយថា awesome.txt នេះប៉ុន្តែមុននឹងខ្ញុំនឹង create ខ្ញុំនិយាយថាបើសិនជា awesome.txt នឹងវាមាននៅលើ desktop វានឹង load នៅ message ច្បាស់ហើយវានិយាយថាawesome.txt ហ្នឹង has been created already តោះណាល្បីអញ្ចឹងឥឡូវខ្ញុំនឹងលុបនៅ preference នៅក្នុង private void button 1 click event នេះចោលអញ្ចឹងដើម្បី check ឬក៏យើងសួរនៅតម្រងឯមួយយើងត្រូវប្រើ if មិនអញ្ចឹង if statement នេះរៀនហើយឯងហើយនៅក្នុងនេះផងដែរខ្ញុំនឹងនិយាយថា if file.exist ខ្ញុំនិយាយថាបើសិនជា file.exist ហើយនៅក្នុង parameter នេះផងដែរខ្ញុំនឹងនិយាយថា location path destination នេះខ្ញុំនិយាយ path ហ្នឹងខ្ញុំនិយាយថាបើសិនជា file.exist មានន័យថាបើសិនជាវាមាន file នៅក្នុង string location នេះបើសិនជាវា string location ហ្នឹង C user lalaleno desktop awesome.txt មានន័យថាបើសិនជា awesome.txt ហ្នឹងវា exist នៅក្នុង current location ហ្នឹងអញ្ចឹងហើយនៅខាងក្រោមកន្លែងនេះខ្ញុំនឹងបើកបិទនៅ curly brace 1ហើយខ្ញុំនិយាយថា message box.show ខ្ញុំនឹងនិយាយថានៅក្នុង parameter string ហ្នឹងខ្ញុំនឹងនិយាយថា file has been create already អញ្ចឹងតម្រងកន្លែងហ្នឹងគឺចង់និយាយថាមានន័យថានៅពេលដែរវា check នៅពេលដែរ file.exe នឹងវា check នៅ location នឹងតើណា check នៅ location នឹង
បើសិនជា location ហ្នឹងវាមាន file ហ្នឹងរួចហើយតើណាវាមាន file ហ្នឹង awesome.txt ហ្នឹងវានឹងនិយាយថាបើសិនជាឧទាហរណ៍ថាបើសិនជាវាមានវានិយាយថា file has been created already តើណាអញ្ចឹងខ្ញុំនឹងចូលខ្ញុំនឹង minimize Microsoft Visual Studio ហើយខ្ញុំចូលទៅកាន់ desktop ហើយខ្ញុំ create នៅ file មួយ take មួយហើយខ្ញុំនិយាយថា awesome នេះ awesome.txt តើណាខ្ញុំដាក់នៅ desktop ហ្នឹងឥឡូវយើងចូលទៅកាន់ Microsoft Visual Studio ហើយនៅពេលដែលខ្ញុំចុច start ឥឡូវនេះនៅពេលដែលខ្ញុំចុចនៅ button នៅលើ app របស់យើងវានឹងនិយាយថាវាមិនអាច create បានទេដោយសារតែអីគេដោយសារតែ file ហ្នឹងវាមានរួចហើយតើណា we load a message box នេះ here file has been created already ឃើញទេដោយសារតែ file ដោយសារតែ awesome.txt ហ្នឹងគឺវាកំពុងតែនៅក្នុង desktop របស់យើងនេះដល់តែយើង delete វាតើណាប៉ុន្តែនៅខាងក្រោមកន្លែងនេះខ្ញុំនឹងដាក់ពាក្យ url មួយតែបើសិនជា url ហ្នឹងបើសិនជាតើណាកន្លែងនេះវានិយាយថាបើសិនជា file location ហ្នឹងវាមានអញ្ចឹងវានឹង load message box ហើយនិយាយថា file វាបាន create រួចទៅហើយប៉ុន្តែបើសិនជា url នេះ url ហ្នឹងបកថាបើសិនជាវាអត់មានវិញតែបើសិនជាវាអត់មានខ្ញុំនឹងបើកបិទនៅ curly brace នៅខាងក្រោមនេះហើយខ្ញុំនឹងនិយាយថា file.create កន្លែងនេះមុននឹងខ្ញុំនិយាយថា file.create ខ្ញុំនិយាយ var សិន var variable បងប្អូនអាចដាក់អ្វីក៏បានសម្រាប់ខ្ញុំខ្ញុំដាក់ a and set equal to file.create បងប្អូនរៀនហើយបន្តមកខ្ញុំនឹងឲ្យវា create នៅ path location នឹងដដែលហើយ awesome.txt នឹងដដែលតោះណាកន្លែងហ្នឹងខ្ញុំនឹងនិយាយថា path location នេះដដែលតោះណាអញ្ចឹងមានន័យថាបើសិនជាវាមានវានិយាយថា file has been created ប៉ុន្តែបើសិនជាវាអត់មានវានឹង create នៅ location ដដែលហ្នឹងចូលទៅកាន់ desktop ហើយឈ្មោះ txt នឹងដដែលតោះណាអញ្ចឹងខ្ញុំនឹងនិយាយថា a.dispose កុំឲ្យវាជាប់នៅក្នុងម៉ាស៊ីនយើង error អញ្ចឹងបាទឥឡូវនៅពេលដែលខ្ញុំចុច start ឥឡូវខ្ញុំ minimize មកដោយសារតែវាមានតោះណាដោយសារតែវាមាននៅពេលដែលខ្ញុំចុច button វានឹងនិយាយថាវាមានហើយតោះណាវាមានហើយអញ្ចឹងវាអត់ correct ទេប៉ុន្តែនៅពេលឥឡូវដល់ពេលដែលខ្ញុំលុបនៅ tag ចោលហើយនៅពេលដែលខ្ញុំចុច correct វាអត់ load នៅ message box ទេពីព្រោះតែ file វាអត់មានអញ្ចឹងវានឹង correct file ឲ្យយើងតោះណា awesome.txt ឃើញទេឥឡូវវា correct ឲ្យយើងហើយវាអត់ load នៅ message box ប៉ុន្តែវា correct file ឲ្យយើងអញ្ចឹងនៅក្នុងនឹងផងដែរនៅមានតម្រងមួយទៀតពីព្រោះថា file exe line នេះវា return true បងប្អូនចាំនៅពេលដែលគេប្រើ file.exe line នេះគឺកន្លែងហ្នឹងគឺ return កន្លែងហ្នឹង return true return true line ហ្នឹងប៉ុន្តែនៅពេលដែលគេប្រើនៅសញ្ញាឧទាននៅពីមុខ file ទេសញ្ញាឧទានគេដាក់សញ្ញាឧទានមួយខាងមុខអញ្ចឹងវានឹង return កន្លែងហ្នឹងវានឹង return the false វិញតោះណាវានឹង return false វិញ return false ហ្នឹងមានន័យថាបើសិនជា file វាអត់នៅអញ្ចឹង true មានន័យថាពេលណាគេនិយាយថា true មានន័យថា file វានៅអញ្ចឹងបើ return false មានន័យថា file វាអត់នៅតោះណា return false មានន័យថាវាអត់នៅតែបើ file អត់នៅវិញអញ្ចឹងយើងអាចប្រើ url ក៏បានឬក៏យើងនិយាយថា ifបើសិនជា file វានៅ location ដដែលក៏បានឬក៏យើងនិយាយថា url ក៏បានដូចគ្នាអញ្ចឹងនៅក្នុងវគ្គទី38នៃការសិក្សាអំពី file.exe នេះក៏ឈានចូលមកដល់ទីបញ្ចប់
ខ្ញុំសង្ឃឹមថាបងប្អូននឹងយល់អំពីការប្រាប្រាស់នៅ file.exe នេះជាក់ជាមិនខានបាទសូមអរគុណបាទសូមជម្រាបលាជួបគ្នានៅវគ្គបន្ទាប់